អនុញ្ញាតសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញវីដេអូមួយអំពីរបៀបនៃការទិញអ្វីមួយដើម្បីឲ្យដំណើរការលេខកូដអញ្ចឹង account លេខកូដដែលមិនទាន់ដំណើរការគឺវាចេញបែបហ្នឹងឯងគេដាក់ភាសាអង់គ្លេសថា account is not yet active account is not yet activate អញ្ចឹងនៅពេលដែលគេដាក់ភាសាអង់គ្លេសអញ្ចឹងហើយ account យើងចេញបែប00ចេះគឺយើងចុចទៅកន្លែង member គឺចុចអត់ចូលទេទៅកន្លែងនេះដើម្បីតាំងរូបចូលរូបយើងអីអត់ចូលទេអញ្ចឹងអ្វីដែលយើងចូលបានគឺបានតែកន្លែងចុច3នេះត្រី3នេះហើយចូលទៅកាន់ហាងតោះតែយើងចូលទៅកាន់ហាងហើយយើងទិញអ្វីមួយដើម្បីឲ្យដំណើរការលេខកូដការទិញយើងមិនសំខាន់លើការទិញច្រើនទេយើងទិញត្រឹមតែមួយក៏អាចដំណើរការលេខកូដបានដែរណាយើងទិញតែមួយក៏អាចដំណើរការលេខកូដបានដែរយើងមិនបាច់ចាំតែទិញច្រើនទេជាពិសេសគឺទិញលើផលិតផលណាដែលយើងចង់ទិញហើយយើងអាចទិញ110%ឬក៏105%យ៉ាងទៅអញ្ចឹងយើងសរសេរ105មកយើងចុច search មកយើងឃើញហើយយើងទិញតែមួយ BPV ក៏អាចដំណើរការលេខកូដបានដែរអញ្ចឹងនៅក្នុង account លេខកូដនេះគឺអត់មានបន្ទុកទេបន្ទុកគឺ00អញ្ចឹងយើងត្រូវទទួលបន្ទុកតាមរយៈមេក្រុមឬក៏នរណាម្នាក់ដែលគេផ្ទេរមកកាន់យើងការផ្ទេរនោះគឺអាច free ឬក៏មិន free អញ្ចឹងគេផ្ដល់ឲ្យយើងជូនដោយមិនគិតថ្លៃហើយនឹងគិតថ្លៃមិនគិតថ្លៃដូចថាមេក្រុមមេបណ្ដាញរបស់យើងគាត់បរិច្ចាគឲ្យយើងទៅដើម្បីយើងដំណើរការលេខកូដបានឬក៏យើងចង់ដំណើរការតាមរយៈទិញបាន promotion អីផ្សេងៗយើងចង់ទិញខ្លួនឯងយើងមិនចង់បាន free ទេយើងចង់ទិញច្រើនដើម្បីឲ្យបាន promotion ច្រើនក៏យើងទិញទៅវាមានច្រើនលក្ខខណ្ឌយើងអាចទិញចាប់ពី1ក៏បានយើងទិញច្រើនក៏បានលើសពី1 BPV ក៏បានគឺយើងអាចដំណើរការលេខកូដបានជាដំបូងគឺខ្ញុំត្រូវផ្ទេរបន្ទុកចូលមកកាន់លេខកូដនេះសិនដើម្បីឲ្យមានបន្ទុកហើយចូលចុចចាយដើម្បីឲ្យដំណើរការអូខេខ្ញុំ stop វីដេអូប៉ុណ្ណឹងសិនអូខេឥឡូវខ្ញុំចូលមកកាន់លេខកូដដែលមានបន្ទុកហើយអញ្ចឹងខ្ញុំចូលទៅផ្ទេរបន្ទុកទៅកាន់លេខកូដមិញហ្នឹងដើម្បីនេះឲ្យដំណើរការ account លេខកូដតទៅទៀតខ្ញុំដាក់បន្ទុកខ្ញុំបាញ់ទៅ10ការដែលខ្ញុំបាញ់ទៅនេះគឺខ្ញុំបាញ់ផ្ដល់ជូន free ដល់អត់គិតថ្លៃទៅកាន់សមាជិកក្រុមរបស់ខ្ញុំដើម្បីដំណើរការលេខកូដនោះអានេះ account នេះមិនអាចបាញ់ចេញទេអត់មានសិទ្ធិបាញ់ចាំតិចអូខេឥឡូវយើងបន្តវីដេអូខ្ញុំផ្ទេរបន្ទុកទៅកាន់លេខកូដមិញដើម្បីឲ្យដំណើរការលេខកូដតោះមកខ្ញុំបាញ់ចំនួន10 confirm អូខេចូលហើយអញ្ចឹងយើងអាចចូលពី account យើងចូលទៅ account លេខកូដមិញទៅដើម្បីចុចចាយដើម្បីឲ្យដំណើរការលេខកូដអូខេឥឡូវយើងចូលមកដល់ account លេខកូដដែលយើងតែចុចចាយហើយមិញនេះ10បន្ទុកដែលមេក្រុមបានបាញ់បន្ទុកមកឲ្យហើយដើម្បីដំណើរការលេខកូដអញ្ចឹងយើងចាយត្រឹមតែ10 BPV ក៏បានដែរ1ក៏បានដែរមិនបាច់ចាំតែ10ទេអញ្ចឹងយើងចូលទៅកន្លែងត្រី3តមកយើងចុចកន្លែងហាងនេះពាក្យថា shop តមកទៀតយើងអាច search កន្លែងនេះយើងសរសេរមកយើងដាក់ 105% ក៏បាន110ក៏បានដែរអញ្ចឹងខ្ញុំសរសេរលេខ 150% តមកខ្ញុំដាក់10ហើយខ្ញុំចុចខាងក្រោមនេះតែនេះអូខេឥឡូវខ្ញុំបញ្ចូល ID ហើយពាក្យសម្ងាត់ហើយខ្ញុំជ្រើសរើស agency ចុច confirm អូខេរួចរាល់អញ្ចឹងយើងចុចទិញហើយយើងចុចកន្លែង ត្រី3ហើយចុច home មកដល់ពេលចុច home ហើយវាឡើងចេញដូចមិញហើយអញ្ចឹងណាបានន័យថា account ហ្នឹងគឺដំណើរការហើយនេះចេញពាក្យថា activate ចេញពាក្យ activate ហើយគឺយើងអាចបង្កើត account បន្តទៀតបានហើយនៅពេលដែលវាដំណើរការហើយឬក៏ activate ហើយគឺយើងអាចបង្កើត account ផ្សេងទៀតនៅខាងក្រោមនោះបានបង្កើត account លេខកូដប្រើប្រាស់ឲ្យអ្នកផ្សេងទៀតសមាជិកយើងទៀតផ្សេងបានអញ្ចឹងអូខេការដំណើរការលេខកូដគឺតែប៉ុណ្្នឹងឯង